แต่ต้องจมวยนังกาปลาปลารูปมนลุกอัพยังมือนิยมมันไหนวิสันมามนเปยังปลาปลารูปมนลุกอัพจังรูปมนลุกอัพในแต่นี้คือยังบานแต่เซยังบานแต่เซนิยมมันไหนเอาหนังคดีรวยรอหายคือปลาสำรับสรองตันไหนปีตารางนามวยอุติฮอธาแนวนี้ทวการลุไอวันบ่อเยื้องปนใต้โดยซาไต่เยื้องทวการปลาปลากาประโจตันไหนจังดังท่าตะไหลลุเจงบัววันยังเฉินยังอัดหนึ่งกุยสครอลโรเต้จังยังตัวเซิร์ชโยแต่มาดอกบาสันจีนเอาคนนี้สกอร์เหล็กโกใจดอนในตุ่มหนึ่งโกก้าคือเหล็กโกเหล็กมุ้ยเนี่ยคนนี้อัดไว้เหล็กมุ้ยปนใต้ประสันมันเอาคนนี้อัดจังบ้านเหล็กมุ้ยแบบนี้เต้โปรยังอัดจำยังเชื่อหรือเซ่จังเอาคนนี้อัดปลาปลากาสลัดโดยยมลีดาวเจโยแต่มาดอกได้วิจิปัญหาสมัยยังกาปีเหลืองม้วนเราก็น้องกาเพื่อวิจัยอย่างบัตรเหลืองม้วนเนาะไปเดี๋ยวยังจังเอาพี่นิวกับหมองเต็งยังอัดดังเธอไม่ยังมันลีตันหนึ่งต่างออกให้พี่นิวได้กับหมองตันหนึ่งยังđãจะหนุนโจ๊พี่นิวอัดกับหมองยังđã sồn mà nát ta lời ní cáiยังแจตัวการลีดาวน์วิหายจังนับใบลีดาวน์วิบ้านnào cái này traiโจtừขนม data do data invalidation cho nên data invalidation nhằm xong clear vi chào sẵn nhằm từ xe rụp một xa lặng với nhà xa một nâng nhằm ban set data invalidation rủi ro hai xa hai chẳng là nhằm xong clear cháu đại xa tại dương trầu tì hoi nhỏ này mơ một nâng chẳng set ở hỏi lớn mà đó cái này cái nhằm tra ca set thăm ấy miền này thay nhằm tra set data invalidation thăm ấy được chẳng ai lấy code này nhằm lead down cho khổ chẳng là bay lead down bán nào này smart nơi châu từ khung data nào thì chơi data invalidation rồi data invalidation hai chơi list nơi khung alo dương chơi list cái lại source dương thưa ca đặt smart dương tao select list nâng châu màu bà nào thì trong ai list chia phần đặt ném dương ai đặt list chia phần đặt ném tay mà đòn chẳng lấy nhom tao ca list chỉ lấy riêng lấy code chẳng nhom do okไปได้ยมลีม้าววิอาตอนเคยไอเตตอนเอาคนในใจสัญญาลีน้ำมันยังเคยเล็กมวยดอนเล็กไว้สมัยบุกตำแหน่งยังมีดอนไว้มันจังจังยมจะเลยเล็กปันมันยมจ้องบังหันเอายมจ้องบังหันเอาประเภทตำแหน่งนี้คือวิโซนั่นนี่โย่เลยไปยมจะเลยเล็กโคตรชั่วตำแหน่งไอจังยมปลารูปประมวลลุกอัพสมาร์ลุกอัพยังไปได้ยังแต่เซลกอัพnàoคนนี้นั่งเคยนิยมมันไอ้tôiได้วิปราบองวิม้าวนะจังnàoคนนี้มือ look up valueจังชี้ดำไหลเล็กยมมุนนั่งยมบานสาละบองหายยังจับดักจิตเต็กกอดบานได้ดักบานจะชี้ดำไหลเล็กตีจังสมา look up โอ้ยมสมดอกเปียกไหลเหมือนจริงมันแม้นปลาเหมือนบานตีปลาบ้านตายตันไหนอาจลัดแต่พอจริงขอบอัดเอเรรูปมนเตตายจริงลัดพอข้อได้ซาแต่วิจับโยตันไหนจีวาลอยู่จีเล็กเดี๋ยวไปยังด่าจีด่าซ้อวิจับแต่วิจริงตันไหนขอบจังจำยมรวยปีนี้ยมที่ฮอจับจีตันไหนจีตันไอ้มือทำไปคอมมัดจังนี้ลกอัพยมด่าโปรซันบาขยมทวการสวายโรคอันนี้ผู้วิ่งสวายโรคยังตื่นสอดโรตันไหนมานัดยมทวการใส่สวายโรคเดินไปได้เหล็กโกจีเหล็กบุญเบียมวยlúc áp và ở bài tờ nơi không chồng nào lấy câu tiền ở rồi bỏ một tầm nành lấy bốn nơi không chồng nào một tầm nành tiền ở rồi bỏ lấy rồi bỏ dương nè dương do lấy câu để dương phải trôi mà đó bị muối ta vi chiaประเภท tầm nành như vậy ta vi chia ประเภท tầm nành như vậy bây giờ bật vùng cái chó enter dương đừng khơi tha lấy bốn chia ประเภท អង្គ trời rồi tề chẳng dân thua ca select chấm nón time tiết smart look up nhóm thua ca spiral lấy 4 lấy code lấy 4 nơi không chấm nào lấy code tiền ở ta vi cứ chia một tầm đánh mua vậy dân an vì chân tới dân xe chạy ngày anh bài sân chỉ dân vô một tầm đánh và tay bạn đó cái này bạn vô một tầm đánh cái lại đi chị ấy chia chấm luônส่วนท่าตาจำนวนเมียนป้อนแมนตอนนี้ตำไล่ลวดจังสมาร์ทล็อกอัพตาได้เจ๊ไหลโกดไหลบุญเจี๊ยตขนมจำนำไหลโกดเตียงอ๋อตาตำไล่ลวดจังป้อนแมนบัดวงกระจอกอินเทอร์เวียตอนจังเนี่ยได้ซาตายเยอะต่อมาไปโจตันเองตะไล
ចឹងអ្នកនរអាចដាក់តម្លៃមកបើកូកាតម្លៃ$8នេះគ្រាន់ជាការឧទាហរណ៍ទេណា Tiger 25 ABC $30 អង្គរ$20 Vital មួយកែ$3 Provida $3 មួយកែឧទាហរណ៍Anchor $15 Hanagan $25 ឧទាហរណ៍ណាចឹងខ្ញុំដឹងតម្លៃវាប៉ុន្មានទេមិនចេះដាក់ឧទាហរណ៍ទេចឹងខ្ញុំដាក់ currency ចូលអញ្ចឹងកន្លែងនេះខ្ញុំដាក់ currency ចូលវានឹងចេញតម្លៃ$20គឺលេខ4អង្គរគឺមាន35កេសតម្លៃលក់ចេញវាគឺមួយកេស$20តើណាអញ្ចឹងប្រសិនបើខ្ញុំប្រើ look up គឺបែបនេះចុះប្រសិនបើខ្ញុំប្រើ v look up វិញខុសគ្នាយ៉ាងម៉េចខ្ញុំសូមបង្កើតកន្លែងនេះមកអ្នកនរតាមអត់តាន់លើមើលភាសាទៀតកន្លែងលេខកូដខ្ញុំចូលទៅ data ខ្ញុំជ្រើសរើស data invalidation ហើយខ្ញុំជ្រើសរើសយក list នៅក្នុង setting វាយក list កន្លែង allow ហ្នឹងណា source ស្មើខ្ញុំទៅ select លេខកូដចូលហើយខ្ញុំ enter មកចឹងវានឹងមានលេខកូដមែនអត់ខ្ញុំជ្រើសលេខកូដអីក៏បានដែរអ្នកនរគ្នាកន្លែងនេះវាអត់នៅចំកណ្ដាលអញ្ចឹងយើងយកទៅ align វាឲ្យចំកណ្ដាលស្មើស្អាតកន្លែងនេះប្រសិនបើខ្ញុំ v look up ស្មើ v look up back up សំដៅ look up value តម្លៃយើងបញ្ចូលជារបៀបមួយមកជាស្រ័យ the table array តារាងទាំងអស់នេះនៅក្នុងចំណោមតារាងទាំងអស់នេះឃើញទេបើសិនជាខ្ញុំបញ្ចូលលេខ2នៅក្នុងតារាងទាំងអស់នេះក្បៀ1 column index number អញ្ចឹងឡើយនេះរូបមន្តយើងមើល v look up ប្រើសម្រាប់ស្រង់ទិន្នន័យពីតារាងណាដែលមានតារាងណាមួយដែលត្រូវតែមានទិន្នន័យគោលដើម្បីទៅប្រៀបធៀបអញ្ចឹងកន្លែងនេះខ្ញុំត្រូវប្រៀបធៀបពីទិន្នន័យគោលនេះមួយជាមួយនឹងតារាងទាំងអស់ដែលជាអីគេរាប់ column បើខ្ញុំ select នេះវា column B មែនអត់ប៉ុន្តែយើងអត់រាប់ថា B ជាលេខ2ទេយើងរាប់តែត្រឹមអ្វីដែលយើង select អញ្ចឹងយើង select B ក៏ដោយតែ select ហ្នឹងគឺ column ទីម៉ានទី1អានេះទីម៉ានអានេះទីម៉ានអានេះទីម៉ានអញ្ចឹងនៅពេលដែលខ្ញុំចង់រកឈ្មោះតំណែងកន្លែងហ្នឹង column ទីម៉ាន2អញ្ចឹងខ្ញុំបិទវងកញ្ចក់មក enter តោះនេះកន្លែងនេះដូចគ្នាស្មើ v look up បញ្ចូលតម្លៃអីនៅក្នុងតារាងទាំងអស់នេះខ្ញុំចង់ឲ្យវាបង្ហាញនៅ column ទីម៉ាន3ចំនួនមែនអត់ទី4ស្រួលជាង look up ទេស្មើតែតើយើងស្គាល់ column ទីម៉ានដែរណាប្រយ័ត្នឆ្ងល់លេខ3លេខ2ហ្នឹងមកពីណាស្មើ v look up យើងមកបញ្ចូលលេខកូដអីនៅក្នុងតារាងទាំងអស់មិនអញ្ចឹងក្បៀ1លេខ4ដោយសារនេះគឺ column លេខ4 1 2 3 4 column គឺជួរឆណាអញ្ចឹងយើងបិទវិញ enter អញ្ចឹងខ្ញុំឃើញថាតម្លៃ$25ដោយសារនេះវាអត់ដាក់ currency អញ្ចឹងយើងមើលទៅរៀងប្លែកអញ្ចឹងយើងដាក់តារាងដាក់ប្រអប់ឲ្យស្អាតមកនេះអញ្ចឹងនៅពេលដែលខ្ញុំធ្វើការផ្លាស់ប្ដូរតំណែងរបស់ខ្ញុំធ្វើការផ្លាស់ប្ដូរលេខកូដលេខ4អញ្ចឹងវានឹងលោតលេខ4គឺអង្គរតម្លៃ$35សំទោសមាន35កេសតម្លៃ$20បើសិនជាខ្ញុំជ្រើសរើសលេខ1វាជាប្រភេទកូកាមាន20កេសលក់ចេញតម្លៃ$8អញ្ចឹងអ្នកនរអាចសាកល្បងកណនីខ្លួនឯងជាមួយនឹង data invalidation ក្នុងការដាក់ list down ឲ្យវានឹងការប្រើប្រាស់រូបមន្ត look up និង v look up អរគុណច្រើនអ្នកនរ